Hey, man, go ahead. Hey! Oi! Right, nah, at the damn thing. This is the damn thing, how the damn thing. Oi! Oh, I'm going to នេះគេហៅក្តាមដូងបងប្អូនហើយអូតែឃើញហ៎បងប្អូនណៃឃើញហ៎ក្តាមដូងវាស៊ីតែផ្លែដូងហ៎អូផ្លែដូងស៊ីហ្មងនេះមើលវាមិនចាំមើលបាទដល់ហ៎ខ្លាំងដែរឥឡូវបោះអូខេត្រៀមខ្សែទឹកខាងក្រៅនេះខ្សែទឹកខាងក្នុងចាំមើលខាងណាលឿនជាងខាងណាទៅទៅអូអានេះទៅចាំតែអូខេទៅអូខ្សែទឹកខាងក្រៅខាងក្នុងកំពុងព្រោះគ្នាបាទអូអូគេព្រៀងគេព្រៀងអូអូខាងនេះមែនដែរនេះវាត្រូវគ្នានេះអើយើងកំពុងវាយបុកគ្នាឥឡូវត្រូវមានអាប៊ីតត្រូវមានអាប៊ីតអាប៊ីតចូលហាមដល់លឿនអាប៊ីតតែអាប៊ីតចង់វាយគេដែរហ៎អាប៊ីតទៅប៉ុណ្ណេះតែមិញឥឡូវគេជួគ្នាមែនដំដើមណាគេនេះស្រីណែនេះស្រីព្រោះគ្នាព្រោះអូនណាព្រោះគ្នាព្រោះអូនណាអើយ៉ាយ៉ាខ្លាំងណាស់អានេះធំជាងគេអានេះមកទៅដង3ណាចូលឆ្នាំង3ហ្នឹងមកដឹកដៃគ្នាមកចូលឆ្នាំង3ហ្នឹងមកណាយបងប្អូនឆ្អិនណាយខ្លាំងអីទៀតហ៎តាគៀបនឹងខ្លាំងអីទៀតអូអានឹងកំងណាអូយយទៅសាច់ណាណាណាសាច់ណាណាអូអានេះរងមិនដូចក្តាមយើងនេះហ៎រងហ្នឹងអានេះមើលរបកវាក្រាស់មែនតើហ្នឹងណានេះណាបានហូបវាលោកអូអានលោកតំសៃយើងហ
ទឹកត្រីមែនកោះកុងអានេះទឹកត្រីកោះរងបាទជាមានរសជាតិដូងដូងតិចតិចបាទចាក់ថាអូខេអរគុណច្រើនបងប្អូនចង់បង្ហាញឲ្យបងប្អូនបានស្គាល់ថានេះជាប្រភេទក្តាមដូងដល់និយាយទៅលើកទី1ដែរបានស្គាល់បាទបានស្គាល់រសជាតិក្តាមដូងមួយនេះបាទវាប្លែកបាទថាចង់ឲ្យបងប្អូនដឹងណាឆ្ងាញ់មកគេដែរបាទអរគុណសម្រាប់តាមដានវីដេអូខ្លីនេះអរគុណ